ជាបន្តទៅទៀតនេះសូមរដ្ឋនីនិមន្តនិងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានព្រះសន្តាប់និងស្ដាប់នៅកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាផ្សាយចេញពីវត្តត្រពាំងឈូកសស108ជាកិច្ចចាប់ផ្ដើមនៃកម្មវិធីនេះសូមនិមន្តនិងអញ្ជើញសិក្សាព្រះសន្តាប់និងស្ដាប់ក្នុងនីតិសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើម386 សតន្តបិដកមជ្ឈិមនិកាយមូលបណាសកតតិយភាគបិដកលេខ22ដូចជាមធុរកជាតិគឺជាតិអ្នកខ្ជិលច្រអូសតែងសញ្ជប់សញ្ជឹងសំកុកជ្រប់នៅដោយគិតថាយើងទាំងឡាយជាអ្នកមានឈានយើងទាំងឡាយជាអ្នកមានឈានដូច្នេះខណ្ឌដូចជាសត្វនាមស្វែងរកកណ្ដុរលើមែកឈើតែងសញ្ជប់សញ្ជឹងសំកុកជ្រប់នៅយ៉ាងណាពួកសមណៈមានក្បាលរលីងជាកហបតីជាកណ្ណហកោតជាអ្នកកើតអំពីបាទាព្រំនេះមានកអោនចុះមានមុខសំយងចុះមានអាការៈដូចមធុរកជាតិតែងសញ្ជប់សញ្ជឹងសំកុកជ្រប់នៅដោយគិតថាយើងទាំងឡាយជាអ្នកមានឈានយើងទាំងឡាយជាអ្នកមានឈានដូចឆ្នោះក៏យ៉ាងនោះខានឬដូចជាសត្វចកស្វែងរកត្រីក្បែរឆ្នេរស្ទឹងតែងសញ្ជប់សញ្ជឹងសំកុកជ្រប់នៅយ៉ាងណាពួកសមណៈមានក្បាលរលីងទាំងនេះជាកហបតីជាកណ្ណហកោតជាអ្នកកើតអំពីបាទាព្រំមានកអោនចុះមានមុខសំយងចុះមានអាការៈដូចមធុរកជាតិតែងសញ្ជប់សញ្ជឹងសំកុកជ្រប់នៅដោយគិតថាយើងទាំងឡាយជាអ្នកមានឈានយើងទាំងឡាយជាអ្នកមានឈានដូច្នេះក៏យ៉ាងនោះដែរខានឬក៏ដូចជាសត្វឆ្មាស្វែងរកកណ្ដុរទៀបជញ្ជាំងផ្ទះនិងសម្រាប់បង្ហូរទឹកសំអុយនិងគំនរសម្រាមតែងសញ្ជប់សញ្ជឹងសំកុកជ្រប់នៅយ៉ាងណាពួកសមណៈមានក្បាលរលីងទាំងនេះជាកហបតីជាកណ្ណហកោតកើតអំពីបាទាព្រំទំព័រ387ចូលយមកៈវៈមេរតច្ចនិយសោតឧបមាដោយសត្វលាមានកសំយងចុះមានមុខអោនចុះមានអាការៈដូចមធុរកជាតិតែងសញ្ជប់សញ្ជឹងសំកុកជ្រប់នៅដោយគិតថាយើងទាំងឡាយជាអ្នកមានឈានយើងទាំងឡាយជាអ្នកមានឈានដូច្នេះក៏យ៉ាងនោះតែខណ្ឌពុំនោះដូចជាសត្វលាដែលអស់សន្ទុះវងកញ្ចក់អស់ជើងបាត់ហើយតែងសញ្ជប់សញ្ជឹងសំកុកជ្រប់នៅទៀបជញ្ជាំងផ្ទះនិងទីសម្រាប់បង្ហូរទឹកសំអុយនិងគំនរសម្រាមយ៉ាងណាពួកសមណៈមានក្បាលរលីងទាំងនេះជាកហបតីជាកណ្ណហកោតជាអ្នកកើតអំពីបាទាព្រំមានកអោនចុះមានមុខសំយងចុះមានអាការៈដោយមធុរកជាតិតែងសញ្ជប់សញ្ជឹងសំកុកជ្រប់នៅដោយគិតថាយើងទាំងឡាយជាអ្នកមានឈានយើងទាំងឡាយជាអ្នកមានឈានដូច្នេះក៏យ៉ាងនោះដែរខណ្ឌមនាលមានចិត្តបាបក៏ឯពួកមនុស្សណាតែធ្វើមរណកាលក្នុងសម័យនោះពួកមនុស្សទាំងនោះទំលាយកាយបន្ទាប់អំពីមរណៈទៅកើតក្នុងកំណើតដេតិឆានប្រែតវិស័យអសុរកាយនិងនរកជាដើមខណ្ឌទំព័រ388សតន្តបិដកមជ្ឈិមនិកាយមូលបណាសកៈខ្សែរឿង201មនាលមានចិត្តបាបព្រាទោសព្រះមានព្រះភិក្ខទ្រង់ព្រះនាមកកុសលធៈជាអរហន្តសម្មាសម្ពុទ្ធបានត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយពួកព្រាហ្មណ៍និងកហបតីដែលទូសីមាចូលជ្រែកសរីរៈហើយថាអ្នកទាំងឡាយចូលមកចូលជាគម្រាមប្រទុះបៀតបៀនពួកភិក្ខុទាំងឡាយដែលមានសិលមានធម៌ជាកុសលគិតដូចម្ដេចនឹងធ្វើចិត្តរបស់ពួកភិក្ខុដែលពួកអ្នកជាគម្រាមប្រទុះបៀតបៀនហើយនោះល្មមឲ្យរាយមាយឲ្យទូសីមាបានឱកាសនោះមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមកចូលមានចិត្តប្រកបដោយមេត្តាផ្សាយទៅកាន់ទិសទី1ទិសទី2ក៏ដូចគ្នាទិសទី3ក៏ដូចគ្នាទិសទី4ក៏ដូចគ្នាមានចិត្តប្រកបដោយមេត្តាដ៏ធំទូលាយជារូបាវចរៈនិងអរូបាវចរៈប្រមាណមិនបាន
มันเมียนเปี้ยมันเมียนเฉียบผาดซ้ายแต่การโลกแต่เมียนสัตว์แต่งออกดอยโยกล้วนไอ้เปรียบหนึ่งสัตว์แต่งออกน้องตีแต่งปวงคือตึกขางเหลือตึกขางกราวหนึ่งตึกตุตึงคือตึกจุ่มเวงร้อยประกาศโดยในขันเนต่างไล่โจเมียนจัดประกอบโดยกาลนาในปุสลาโดยน้นเมียนจัดประกอบโดยมุติตาเมียนจัดประกอบโดยอุเปกขาบซ้ายแต่การตึกตีบวยตึกตีปีก็โดยคเนียตึกตีใบก็โดยคเนียตึกตีบ้วนก็โดยคเนียตะปอใบโดยไปสับรำบ้วนโจละยะมะกะแวะมีระไตจดิยะโซต่อมีเมียนจัดประกอบโดยอุเปกขาดอกทมตุเลียโจเจียรูปาเวจระนังอรูปาเวจระเมียนประมาณมันบานมันเมียนเปี้ยมันเมียนเฉียบปาดซ้ายตึกกันโลกได้เมียนสัตว์แต่งออกดอยโยกขลุ่นไอเปรียบหนังสัตว์แต่งออกน้องตีแต่งปวงคือตึกขางเลือตึกขางกร้อมหนังตึกตุตึงคือตึกจุ่มไว้ดอยประกาศโดยในขันมันเรียกเมียนจัดบาปก้าเปรียเมียนเปรียเพียรุ่งแต่เนียมกะกษรแท้อรหันสมาสามปุตรงตูเมียนอย่างดีเปลี่ยนกระดาวอย่างดีหายเติบผู้ผิโคแต่งโตtừ nơi đồng bể khá từ nơi cao mà lục trừ khá từ nơi nông sồi nhà kia là hàn khá miền chất là có đôi miền tạp sai từ can tức tì mũi tức tì pí có đồi khía tức tì bấy có đồi khía tức tì bốn có đồi khía miền chất là có đôi miền tạp là thông tù lìa chỉ ru pa vẽ chả rạ nâng à ru pa vẽ chả rạ mình miềnប្រមាណmình miền phía mình miền chia bạt sai từ cản đô tại miền sát tặng o đó vô lụt ấyเปรียบหนึ่งสัตว์แต่งออกนองตีแต่ปวงคือตึกขางเหลือตึกขางกร้าวหนึ่งตึกตุตึงคือตึกจุ่มเวงร้อยประกาศโดยใช้ขันผู้พิเข้าแต่งโลเมียนจัดประกอบโดยก้าวหนาในปุสดาโดยบนเมียนจัดประกอบโดยมุติตาเมียนจัดประกอบโดยอุปไปขาบซ้ายแต่การตึกตีบวยตึกตีปีก็โดยคเนียตึกตีใบก็โดยคเนียเพราะใบโดยการสกดสตันและใบดอกแม่ชีเมนิกายมูและปนาสกะตะติยะเพียใบดอกมาไผ่ปีตึกตีบ้วนก็โดยคเนียเมียนจัดประกอบโดยอุปไปขาดอกทมตุเลียchỉรูปาเวจระนังอรูปาเวจระมันเมียนประมาณมันเมียนเปียมันเมียนเชียปาดทรายแต่กันโลกได้เมียนสัตว์แต่งออกได้โยกลุ่นไอเปรียบดังสัตว์แต่งออกนองตีแต่ปวงคือตึกขางเลือตึกขางกร้อมนองตึกตุดเติ้งคือตีจุ่มเวงร้อยประกาศโดยในขันสายเรื่องปีโดยปีมันเรียเมียนจัดบาเปรียตู้ใส่เมียนสิ่งใดแต่ริยางหรือขากาบาอาตมาอันเวออย่างดีมันบ้านดำนาโมกนังดำนาเตอระบอกผู้พิโคได้เมียนเซอเมียนพ่อเจียกุศลแต่งดีเลยบ้าดึกโนกูตาอาตมาอันโจจะได้สลายระผู้เพียมนังกะหับปะใดทางและต่างหลายโจโมกเวอสการะเวอสิ่งใดกรุบรอบอ่านโบเจียผู้พิโคได้เมียนเซอเมียนพ่อเจียกุศลเกิดโดยมาได้หนึ่งเวอจัดผู้พิโคได้ผู้เนตเวสการะกรุบรอบอ่านโบเจียเอาดีเมียละโมมเอาตู้ใส่เมียนเอากะนุขันมันเนียเมียนจัดบาปเกลียนุตูใส่เมียโจจะได้สลายระผู้เพียมนังแกหับปะใดจากนุทาเนตต่างหลายโจมกเวสการะทเวสิ่งใดกรุบรอบอ่านโบเจียผู้พิเขาได้เมียนเซลเมียนพ่อเจียกุศลเกิดโดยมาได้หนึ่งทเวจัดผู้พิเขาพุทธบริษัทต่างหลายจิตที่รอบอ่านในขนมขณะนี้พุทธบริษัทกลมปงตามด้านศึกษาดังสันดาบเจียมบุ้ยหนึ่งสายสำเร็จประไตรเบดอกขมายวอลตีปีได้บานทอดน้ำสายเจงปิปุติกะวิเชียไหลสำนักเชียสีมวัดตระเปียงชูอ่านถอดกัตโต้ได้ต่อได้ขย่มประกาศนาธมาเพียบประอดอมไกโนวันดีอันเดสะปัญญานังสหการีรักษาสัตว์กรุบแบบอย่างโดยปุติกะวิเชียไหลสำนักเชียสีมวัดตระเปียงชูบนกาพระสามกีโสดสวัสดิ์เชียกุมปีประไตรเบดอกประจำฉนามควบเลิกที่ดอกมวยหนึ่งบนเมียขบเชียประรบทัวล้างขนมพุทธศาสนามันดลวัดสอซ้อมาโดยปรำใบตระเปียงชุกสังกัดสำรองกล่อมคันโปแสนจีเรียกเจตินีพนมเป่งการมาวิธีบนนี้ประรบล้างทั้งตีมวยคือเนื้อทั้งจันรับปรามการเป็นบรมีไข่เมียชนะมาสังสัปดาษพุทธศักราชปีป้อนปรามรอยหกสัปดาห์บุญ
ដែលត្រូវនៅថ្ងៃទី2 ខែកុម្ភៈឆ្នាំ2026កម្មវិធីនេះចាប់ពីព្រឹកតទៅបើកវគ្គសូត្រស្វាធ្យាយគម្ពីរព្រះត្រៃបិដកជាផ្លូវការក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ព្រះឧត្តមកិច្ចណូវ៉ានីចៅអធិការវត្តតមកសូត្រស្វាធ្យាយក្នុងសតន្តបិដកមជ្ឈិមនិកាយឧបរិបណ្ណាសកៈសត្តមភាគបិដកលេខ26ឬភាគទី26លុះម៉ោង6យប់អុជប្រទីបដង្ហែប្រទីបបណ្ដែតប្រទីបដើរចង្ក្រមអង្គុយសមាធិអប់រំចិត្តក្នុងបូជនីយដ្ឋានទី5ឋានព្រំរួចវេគ្រឿងសក្ការៈបូជាថ្វាយព្រះរតនត្រ័យប្រកាសមាឃបូជាសូត្រធម៌បទក្នុងទីនោះរហូតទល់ចប់កម្មវិធីបុណ្យថ្ងៃទី2គឺនៅថ្ងៃអង្គារ100 ខែនឹងឆ្នាំដដែលត្រូវនៅថ្ងៃទី3 ខែកុម្ភៈឆ្នាំដដែលបន្តសូត្របីដករហូតដល់ម៉ោង10ព្រឹកពិធីរាប់បាតព្រះសង្ឃ22អង្គគង់មួយកន្លែងវេផ្កាប្រាក់និងចង្ហាន់បណ្ឌបាតបវរណានិងប្រគិនព្រះសង្ឃរសៀលសូត្រព្រះត្រៃបិដកបន្តរហូតដល់ម៉ោង5ល្ងាចទើបធ្វើពិធីប្រកាសបិទកម្មវិធីសូត្រស្វាធ្យាយព្រះត្រៃបិដកប្រចាំឆ្នាំជាផ្លូវការសូមទូលប្រគិននិងជម្រាបជូនថា13ឆ្នាំកន្លងទៅហើយនេះជាលើកទី1ដែលវត្តត្រពាំងឈូកបានប្រារព្ធធ្វើបុណ្យផ្កាប្រាក់ជាថ្មីឡើងវិញសំណូមពរសូមញោមញាតិក្នុងមួយគ្រួសារចងផ្កាប្រាក់មួយដើមដើម្បីវេប្រគេនកសាងដំបូលនិងស្បុកស្បុកអាគារឋានព្រំប្រក់បិទបាំងព្រះពុទ្ធបដិមាទ្រង់សឹងដែលបច្ចុប្បន្នកំពុងដំណើរការសាងសង់ជារៀងរាល់ថ្ងៃបុណ្យនេះផ្ដើមធ្វើឡើងក្នុងគោលបំណង3យ៉ាងគឺ1ដើម្បីប្រមូលបច្ច័យកើតពីសទ្ធានៃមហាពុទ្ធបរិស័ទយកមកកសាងដំបូលអគារនិងបុស្សបុកប្រក់ពីលើព្រះពុទ្ធបដិមាប្រវែង18ម៉ែត្រទ្រង់សឹងបន្តទៀត2ដើម្បីអនុគ្រោះដល់ញោមញាតិដែលខ្វះធនធានទៅចូលរួមសូត្រព្រះត្រៃបិដកនៅប្រទេសឥណ្ឌា3មាឃបូជាប្រារព្ធឡើងដើម្បីរំលឹកដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ធ្វើសាវកសន្និបាតប្រកបដោយអង្គ4និងជាថ្ងៃដែលទ្រង់ប្រទានឱវាទបាតិមោក្ខហើយក៏ជាថ្ងៃដែលព្រះអង្គទ្រង់ដាក់ប្រជញ្ញមាយុសង្ខារយាងចូលកាន់បរិនិព្វានដោយឡែកចំពោះមន្ត្រីរាជការបុគ្គលិកកម្មករកម្មការិនីទាំងរដ្ឋនិងឯកជនក៏អាចនាំយកផ្កាប្រាក់នេះមកវេមុនបុណ្យមួយថ្ងៃបានដែរដោយគណៈកម្មការនឹងរៀបចំវេជូននៅថ្ងៃអាទិត្យ14កើតខែនឹងឆ្នាំដដែលត្រូវនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2026សូមចូលរួមឧបត្ថម្ភដូចជាលៀងឬត្រៃឬសាដកអង្គទឹកពិសានិងភេសជ្ជៈតាមលទ្ធភាពនិងសទ្ធាធនធានដែលអាចធ្វើបានទុកជាការចូលរួមចំណែកក្នុងបុណ្យកុសលរបស់យើងទាំងអស់គ្នា1ទទួលអាហារទឹកពិសានិងភេសជ្ជៈមួយពេល$400 2ត្រៃមួយត្រៃ$54បើមួយលាង$25ទ្រព្យដទៃចោលលួចបានឯទ្រព្យគឺបុណ្យចោលលួចពុំបានឡើយសូមអនុមោទនាមហាពិធីបុណ្យទំនាក់ទំនងមកអាត្មាភាពដោយផ្ទាល់ឬទស្សនាតាមកញ្ចក់ទូរទស្សន៍ជាតិតកចាប់ពីរង្វង់ម៉ោង7:01រសៀលតទៅរៀងរាល់ថ្ងៃលោកអ្នកក៏អាចទស្សនានិងស្ដាប់នៅលើបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះឧត្តមកិច្ចណូវ៉ានីជារៀងរាល់ថ្ងៃផងដែរទំនាក់ទំនងតាមលេខទូរស័ព្ទលេខ012 66 0550ឬ015 66 0550ម្ដងទៀត012 660និង550ឬ015 660និង550សូមអរព្រះគុណនិងសូមអរគុណសាធុសាធុមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិព្រះធម៌ជាអ្នកស្ដាប់នៅក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាជាទីរាប់អាន
ដ៏ជ្រាលជ្រៅកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនានាពេលនេះសូមលំអរកាយគ្រាចាក់ពិសោធន៍តន្ត្រីអារម្មណ៍នៃមហាពុទ្ធបរិស័ទទាំងឡាយត្រឹមប៉ុណ្ណេះសិនចុះនីតិនេះនឹងវិលមកជួបពុទ្ធបរិស័ទទាំងឡាយនាថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណទស្សនានិងស្ដាប់នៅកម្មវិធីផ្សាយតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានព្រះឧត្តមកិច្ចណូវ៉ានីរៀងរាល់ថ្ងៃផងដែរ